តើជំរាបសួរសួស្តីបងប្អូនទាំងគ្នាតើបងប្អូនទាំងគ្នាមានប៉ាន់ប្រភេទនេះណានៅក្នុងដៃហើយឬនៅដែលជាប្រភេទប៉ាន់ក្បាលសាច់ស្ងួតដែលមានធ្មេញឈើ2ប៉ែតតើបងប្អូនងាកមកមើលប្រភេទសាច់កណាត់ទាំងអស់គ្នាបងប្អូនគឺមានរហូតដល់2ឡាយឡាយទី1គឺជាប្រភេទឡាយ modern ដែលមានសភាពស្រស់ស្អាតខ្លាំងមែនតើបងប្អូនគឺមានសភាពទន់រលាស់រលោងជាពិសេសមានច្រើនពណ៌ច្រើនជម្រើសជូនបងប្អូនទាំងគ្នាសម្រាប់ទៅតាមគម្រោងធំធំ តោះឥឡូវយើងងាកមកមើលប្រភេទឡាយទី2គឺជាប្រភេទសាច់កណាត់ដែលលក់ដាច់ខ្លាំងបំផុតគឺប្រភេទឡាយស្លាប់ក្ងោកមានសភាពពណ៌ក៏ស្អាតក្ក្បាច់រចនាក៏ស្អាតបងប្អូនថែមទាំងមានស្លាបក្ងោកដិតនៅលើប្រភេទសាច់កណាត់តែម្ដង Okay. បងប្អូនអាចមើលបានណាប្រភេទសាច់កណាត់និងពណ៌កូដនីមួយៗសិតសឹងតែស្រស់ស្អាតខ្លាំងមែនតើមើលទៅមានភាពតាក់ទាញទាន់សម័យខ្លាំងតែម្ដងចំណែកឯតម្លៃវិញណាបងប្អូនគឺ Housing ធានាជូនបងប្អូនទាំងគ្នាថាតម្លៃសមរម្យខ្លាំងមែនតើបើសិនណាបងប្អូនណាមានចម្ងល់តាក់ទងជាមួយនឹងកោឬក៏ជាមួយនឹងពណ៌ចង់មើលប៉ាន់បន្ថែមអីបងប្អូនអាចតាក់ទងមកកាន់ Telegram ដែលនាងខ្ញុំបានដាក់នៅខាងក្រោមបានណាអរគុណ។